ោកឧត្តមស្នេហ៍ឯកឌីវិជាជាកូនប្រុសច្បងរបស់លោកហុកលោកហុកឡុងឌីអតីតអគ្គស្នងការនគរបាលជាតិបានបញ្ចេញប្រតិកម្មជាលើកដំបូងចំពោះការនិយាយរបស់លោកសំរងស៊ីថាឪពុករបស់លោកបានស្លាប់ដោយការរៀបចំធ្វើឃាតដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈការដាក់គ្រាប់បែកឲ្យផ្ទុះលើឧត្តមភិកចៈកាលពីឆ្នាំ2018ក៏ប៉ុន្តែលោកឌីវិជាបានចាត់ទុកការលើកឡើងរបស់លោកសំរងស៊ីថាជាការផ្សព្វផ្សាយព័ត៌មានប្រឌិតញុះញង់និងធ្វើឲ្យមតិជាតិក៏ដូចជាអន្តរជាតិមានការភ័ន្តច្រឡំពាក់ព័ន្ធនឹងករណីនេះលោកឌីវិជាបានអះអាងថាលោកកំពុងតែឲ្យមេធាវីរបស់លោកសិក្សានិងពិនិត្យមើលឯកសារដើម្បីប្តឹងលោកសំរងស៊ីថាសំណប់ជូនព័ត៌មានពិស្ដាគឺជាប្រតិកម្មលើកដំបូងរបស់លោកឌីវិជាដែលជាកូនប្រុសបង្ការរបស់លោកនាយឧត្តមសេនីយ៍ហុកឡង់ឌីអតីតអគ្គស្នងការនគរបាលជាតិប្រតិកម្មនេះបានធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីប្រធានស្ដីទីអតីតគណៈបក្សសង្គ្រោះជាតិបានចោទប្រកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបានរៀបចំធ្វើឃាតលោកហុកឡង់ឌីអតីតអគ្គស្នងការនគរបាលជាតិតាមរយៈការដាក់គ្រាប់បែកឲ្យផ្ទុះលើអធិភាគចាស់របស់លោកហុកឡង់ឌីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2008ប៉ុន្តែលោកឌីវិជាដែលជាកូនប្រុសបង្ការរបស់លោកឯកឧត្តមសេនីយ៍ហុកឡង់ឌីបានចេញមកអះអាងថាការស្លាប់របស់ឪពុកលោកក្នុងឧបទ្ទវហេតុធ្លាក់ឧត្តមភិកញ្ចាកាលពីជាង10ឆ្នាំមុននោះគឺដោយសារកត្តាអាកាសធាតុតាមរយៈបណ្ដាញផ្សព្វផ្សាយព័ត៌មានក្នុងស្រុកកាលពីថ្ងៃទី9មិថុនាលោកឌីវិជាដែលបច្ចុប្បន្នគឺជាអគ្គស្នងការរដ្ឋនគរបាលជាតិនិងជាប្រធាននាយកដ្ឋានកណ្ដាលសន្តិសុខនៃអគ្គស្នងការដ្ឋាននគរបាលជាតិនិងជាកូនប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកការលើកឡើងរបស់លោកសំរងស៊ីថាជាការផ្សព្វផ្សាយព័ត៌មានប្រឌិតញុះញង់ដែលធ្វើឲ្យមតិជាតិនិងអន្តរជាតិមានការភាន់ច្រឡំជុំវិញការស្លាប់របស់ឪពុកលោកលោកឌីវិជាបានលើកឡើងថាលោកសំរងស៊ីបានយកការស្លាប់របស់ឪពុកលោកក្នុងឧបទ្ទវហេតុធ្លាក់ឧត្តមភិកចៈដោយសារកត្តាអាកាសធាតុនេះទៅធ្វើជាឧបាយកលទុច្ចរិតក្នុងការបំរើមហិច្ឆតានយោបាយរបស់ខ្លួនដើម្បីប្រឌិតរឿងបំបែកបំបាក់ផ្ទៃក្នុងនៃថ្នាក់ដឹកនាំរដ្ឋាភិបាលក៏ដូចជាក្រុមគ្រួសាររបស់លោកផ្ទាល់ផងដែរបើតាមលោកឌីវិជានេះមិនមែនជាលើកទី1ទេដែលលោកសំរងស៊ីបានប្រឌិតព័ត៌មានមិនពិតនិងបង្កើតព័ត៌មានញុះញង់ដើម្បីបំផ្លាញស្ថិរភាពសង្គមនិងសាមគ្គីជាតិតាមរយៈការបង្កើតគណនី Facebook ខ្លែងបន្លំឈ្មោះថ្នាក់ដឹកនាំរដ្ឋាភិបាលការវាយប្រហារទៅលើប្រមុខរដ្ឋាភិបាលនិងការញុះញង់ឲ្យយោធាធ្វើសកម្មភាពដើម្បីផ្ដួលរំលំរដ្ឋាភិបាលជាដើមពាក់ព័ន្ធទៅនឹងករណីនេះលោកឌីវិជាបានអះអាងថាលោកកំពុងឲ្យមេធាវីរបស់លោកសិក្សានិងពិនិត្យមើលឯកសារដើម្បីប្តឹងលោកសំរងស៊ីទៅកាន់តុលាការគូជំនិតជូនថានៅក្នុងសំណុំរឿងដូចគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី7មិថុនាកន្លងទៅក៏បានប្រកាសឲ្យមេធាវីរបស់លោករៀបចំឯកសារដើម្បីប្តឹងលោកសំរងស៊ីទៅកាន់តុលាការប្រទេសបារាំងផងដែរជាពាក្យបណ្ដឹងចំពោះការចាប់ប្រកាន់របស់លោកសំរងស៊ីថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកសម្លាប់លោកហុកឡង់ឌីតាមរយៈការដាក់គ្រាប់បែកឲ្យផ្ទុះក្នុងឧត្តមភិកចានៅពេលដែលកំពុងតែហោះហើរលើខេត្តស្វាយរៀងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2008ដោយឡែកអ្នកនាំពាក្យស្ថាប័នអាយកាសាលាដំបងរាជធានីភ្នំពេញបានគូសបញ្ជាក់ថាសមត្ថកិច្ចកំពុងពិនិត្យនិងចាត់ការជុំវិញករណីគ្រឿងញៀននៅក្លឹបលុចសេរីសូមរំលឹកថាកាលពីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី8មិថុនាកម្លាំងសមត្ថកិច្ចនៃស្នងការនគរបាលរាជធានីភ្នំពេញបានបើកប្រតិបត្តិការចោះឆែកឆែកក្លឹបកំសាន្តលុចសេរីស្ថិតនៅក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញដោយបានរកឃើញគ្រឿងញៀនមួយចំនួននិងឃាត់ខ្លួនអ្នកលេងកំសាន្តក្នុងក្លឹបនោះជាង400នាក់សមត្ថកិច្ចក៏បានបិទក្លឹបនោះជាបណ្ដាអាសន្ននឹងបាននាំខ្លួនអ្នកចូលទៅលេងក្លឹបនោះជាង400នាក់ក្នុងនោះមានជនបរទេស 30% ដែលភាគច្រើនគឺជាជនជាតិចិននិងវៀតណាមក្រោយបញ្ចប់ការស្ទូនំនិងធ្វើតេស្តរយៈពេល2ថ្ងៃមកនេះសមត្ថកិច្ចបានរកឃើញថាមានមនុស្សចំនួន93នាក់មានសារធាតុញៀននៅក្នុងខ្លួនក្នុងចំណោមមនុស្ស408នាក់ប៉ូលីសក្រុងភ្នំពេញនៅថ្ងៃទី10មិថុនាបានសម្រេចបញ្ជូនមនុស្សចំនួន17នាក់ទៅកាន់តុលាការដោយសារតែពួកគេជាប់ពាក់ព័ន្ធទៅនឹងការសម្រួលឲ្យមានការចែកចាយនិងប្រើប្រាស់គ្រឿងញៀននិងប្រើប្រាស់គ្រឿងញៀននៅក្នុងក្លឹបមនុស្ស17នាក់នោះក៏មានជនជាតិវៀតណាម5នាក់ផងដែរការមូនិធិប្រាសាទពិភពលោកនៅថ្ងៃច័ន្ទម្សិលមិញបានប្រារព្ធខួប30ឆ្នាំលើការងារអភិរក្សនិងជួសជុលប្រាសាទក្នុងតំបន់រមណីយដ្ឋានអង្គរដោយមានការចូលរួមពីលោកស្រីភឿងសខុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាប្រធានអាជ្ញាធរអប្សរានិងភិរិទ្ធិស្ថានទូតសហរដ្ឋអាមេរិករួមនឹងតំណាងអង្គការមូនិធិប្រាសាទពិភពលោកប្រចាំតំបន់អាស៊ីអាគ្នេយ៍ផងដែរសូមស្ដាប់ប្រសាសន៍របស់លោកឡុងកុសលអ្នកនាំពាក្យអាជ្ញាធរអប្សរាដែលថ្លែងប្រាប់វិសុបារាំងត្រាជាតិ AFV កាលពីថ្ងៃម្សិលមិញពិធីនឹងគឺប្រារព្ធឡើងដើម្បីអបអរសាទរការចូលរួមរបស់
องการนั้นคลองกางี้แพร่นั้นอภิวัตรุมนีทานก็กระโดดจิกาบันดอกบันดาลต้นเพื่อนมนุษย์ระบบกัมพูชีเนี่ยจำเรียงทำไมเยอะนะมาขนมเรียเป็นสามสิบนำกระลองมานี่คือถ้าก๊อตมาโจมาบ่มปิงกิจการเงินในขนมดับบอลก็น้องตังชนะมาป้อนบัวน้อยแปดบัวน้อยมาเลยก็ปัตย์มาขนมเปย์น้องคือถ้าไว้ได้สำคัญบ่มป๊อตสำหรับป๊อตคือการบันดาลบันดาลทนเทียนมนุษย์คือเปย์น้องยืนปกติเมียนก็ให้ท่าการกลมโรงจุกจุลเอบานจราบานทอมเต้คือก๊อตเธอการบันเนตวีดมไลท์เตลเลอร์การเขาคาดการปะปอลบอกปรางตาดาซาสังเครียมติดวลดาซาแต่การตกเจ้าดาวกุมเมียนกาแพร่ตาจุจุลในครองเปลสังเครียมนั่นนะจังไซก็แต่เธอการสำคัญคือท่าประดับประดาต้นเทียนมนุษย์ต้นเทียนมนุษย์สำคัญนะโหนับเป็นนั่นคือกรรมเยี่ยยิ่งแม้จุดนี้ทำไมยิ่งตั้งแต่อัพเมียนดังอ๋อยังไงก็ต้องประดับประดาเธอการประดับประดาดังพอต่อปีบานก็เจ้าเชียบัญชีไปแต่ก่อนผมลงมังม้าขอกอดเจ้ารวมกิจการเงี้ยจุจุลประสาทเศร้าประสาทประคันก่อยมาเตี้ยเมียนจุจุลในสันกวอดให้จงคอยพอดนั่นคือประสาทพนมปะไคนี่มาบ่าโรเวียงไอซีซีองโกการเงียไอซีซีองโกให้นางคางองการมูลนิธิประสาทปิภพโลกนี่ตามินแหละกันนะเขาคณีหรือก็ผ่าพายคณีเลยมั้งอ๋อแต่กับประตูการเงียระบบคางมูลนิธิประสาทนั่นคือจิบในมุ้ยก่อนก็เจ็ดสถาบันมุ้ยได้เจ้าร่วมจำไหนจะขนมแค่สถาปัตยการของการจุดจุลอาภรณ์นั่งอาวัดนะในขนมตะบันโกนั่งนับเพื่อได้หลังโกปันโจเจียวิจีเป็นแต่ก่อนพบลงเฮยก็เหมือนนั้นโดยจีไอจีเต้ก่อนได้จีสถาบันมุ้ยได้เจ้าร่วมจุดจุลปรางประทับขมายยืนยังนะจะปิดทั้งไงตีดับและทั้งไงตีดับบุญมีทนานี้เนี่ยกษัตริย์มอกปีเชียงสายสัปประเทศบานนังกุมปงจุบจมขี้เนื้อขาดซิมเรียบในขนมสอนิสต์กัมพูซาปอดมีนอาซีเล็กตีดับประมุ่ยดำใบจุดใจขี้หรือปัญหาประชมในติปซาปอดมีนในขนมสมัยดิจิทัลตามระยะสอนิสต์กัมพูนี้มันเตรรัฐบาลกัมพูชีบานจะตกได้แทนกิจกรรมการมุ่ยเตี้ยในกัมพูชีนังบังไฮปราปีพบโลกปีสไลพิบซาปอดมีนในกัมพูชีได้ตัวสโลลปีระบายการในบานตุ่มและจำนวนสไลพิบซาปอดมีในกัมพูชีในระยะเปิลเบอร์ชนำจงกรายนี้ดูชนะแต่สันนิษฐานกัมพูซาปอดมีอาซีในกัมพูชีวิกิจิโซจนากรในสไลพิบซาปอดมีในกัมพูชีหรืออย่างนั้นสมโลดเนียงรงจำสมโลดเนียงรงจำสตาร์สเกเดริกาปุสดาบอกว่าสำนับในขนมนิตีประกาศกัมพูชีประจำทั้งไงเนปเปิลบันไตเตียอัมพีกระทรวงปฏิทินบานบังไฮเอาดังท่าหกสับปะไม่เพริ่ยในกรุสักไม้รูในจนบอสปังอัศรัยแต่เลือทนเทียนไพรเชอร์สำหรับสกรรมเพียบชีวเพียบรูในระบาปูเกการบังไฮเอาดังนี้ทัวร์ล้างในขนมเวติกาเจ็ดเล็กตีปีได้ปิดอนุพาร์ไพรเชอร์ได้เมียนรอยะเปลปีทั้งไงในสันทากีฮิมาวารีกระทรวงปฏิทินก็โดยจีเพียกีแปะปอมเซนตีก็กำปองสไฟรกตีปสากรสรกสำหรับนอมเชงอนุพาร์ไพรเชอร์ในกัมพูชีพองได้ดำใบบังกันจีวเพียปรัดอ้อยกันแต่ละประสาวันสกุลเทียจูนปอดมินปุสดาในครั้งเวทีการจัดเลือกที่พิสได้พิอนุพอลเปรเชอร์อาแกลิกาติการ้รองกรมประสาเจ็ดอภิวัตโดยเจริเพียบในกระทรวงแปรทานโลกไอวันทีบานอ้างไอดังทาทนเทียนทอมเจ็ดเจ็บเซตทนเทียนอนุพอลเปรเชอร์เมียนสระสำคัญครั้งจีวเพียประจำทั้งไงระบบประจีปรัดกัมพูชีครั้งนู้ประจีปรัดประมาณที่หกสิบปรับใบเพริ่ยปึงอาศัยเลือกทนเทียนเปรเชอร์นังกาบอบันสำหรับกาจนจำชีวิตทนเทียนอนุพอลเปรเชอร์แตงนี้รวมมิตรโดยเจริกาใบไพรเชอร์บอลไลฟ์ไลหรือใส่จอตึกขมมตรังอสตบราเนียนี้นึ่งกาจับซับเจดามบาตามโลกไอวุธีอนุพอลในบางมปีเปรเชอร์ไอพอดจมโนดอลประชีพรอดดอตึกตุงเมินโดลไอโนจะแสดงการปิดฉลามพิปอนดอกประมปีกลองตื้อจมโนรบสากุ้มได้บ้านมาปีประตพอลอนพอลเปรเชอร์รบกลวนเมียนโดยเจียตึกมุมเปรย์หรือใส่จอตึกนังแตรงเมียนตึกประประมาณเชียงประมปีเมื่อประมใบปอนดอลลาร์อเมริกจมไนในขนมฉลามพิปอนดอกประมใบวิ้งอนพอลเปรเชอร์มาปล่อยจมโนจมโนประมาณจีเชียงประมุยเมื่อประมุยปอนดอลลาร์อเมริกโดยไลค์กรอนแต่จมโนได้ตัวตัวบางปีได้ในขนมฉลามพิปอนดอกวิ้งคือเมียนจมโนดอกตื้อมุยเลียนห้าสิบเมื่อดอลลาร์อเมริกบาตูเชียจานิกได้ดำใบอายปงริชพฤติกรรมนั่งบงการสกัดเพียบพฤติกรรมสังคมแต่งอ้อจำใบเตยกากับร้อนเพียบองอายนั่งตมหนกจัดดำใบปรากฏประจัยน้องสองวะพฤติกรรมอนุพอลเปรย์เชิดตรงตรีทมโดยเจตเตยกากาตัวตัวบ้านในอัฐประโยชน์
ពីទីផ្សារធំមកផងដែរការគ្រប់គ្រងសហគមន៍និងការកសាងសមត្ថភាពមានសារៈសំខាន់យ៉ាងខ្លាំងក្នុងការជួយធានាឲ្យមានភាពអនុលោមតាមបរិស្ថាននិងស្តង់ដារពាក់ព័ន្ធនានានេះបើតាមការអ้างរបស់អង្គការកម្មវិធីផ្លាស់ប្តូរបបិសុតអនុផលប្រិឈើ យ៉ាងណាក៏ដោយបើទោះបីជាអនុផលប្រិឈើផ្ដល់ចំណូលនិងជួយដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមួយចំណែកក៏ដោយក៏ប៉ុន្តែវានៅតែមិនទាន់ស្ថិតក្នុងកម្រិតមួយល្អប្រសើរនៅឡើយទេនេះគឺដោយសារតែអនុផលប្រិឈើដែលប្រជាពលរដ្ឋប្រមូលបានគឺត្រឹមតែលក់សម្រាប់ទីផ្សារក្នុងស្រុកតែប៉ុណ្ណោះខណៈទីផ្សារនៅក្រៅស្រុកមិនទាន់រកបាន ប្រជុំមុខនឹងបញ្ហានេះទាំងក្រសួងបរិស្ថាននិងអង្គការកម្មវិធីផ្លាស់ប្តូរបបិសុតអនុផលព្រៃឈើព្រមទាំងភាគីពាក់ព័ន្ធផ្សេងទៀតក៏កំពុងតែស្វែងរកទីផ្សារក្រៅស្រុកផងដែរតែទោះជាយ៉ាងណាក្នុងពេលជាមួយគ្នានេះពួកគេក៏ចង់ឲ្យប្រជាពលរដ្ឋយល់ដឹងឲ្យបានច្រើនពីអនុផលព្រៃឈើនិងធ្វើការផ្គត់ផ្គង់ឲ្យបានគ្រប់គ្រាន់នៅក្នុងស្រុកជាមុនសិន យើងមកចាប់អារម្មណ៍តាក់ទងទៅនឹងព្រឹត្តិការណ៍អន្តរជាតិវិញម្ដងនាយករដ្ឋមន្ត្រីជប៉ុនលោកសិនជូអាបេបានផ្ដើមទស្សនកិច្ចនៅក្នុងប្រទេសអ៊ីរ៉ង់ពីថ្ងៃទី12ដល់ថ្ងៃទី14មិថុនាលោកអាបេគ្រងជួបសន្ទនាជាមួយនឹងប្រធានាធិបតីអ៊ីរ៉ង់លោកហាសាន់រ៉ូហានីនិងប្រមុខសាសនាអ៊ីស្លាមអ៊ីរ៉ង់លោកអាលីខាមេនីគេនឹងបន្តដឹងពីគោលដៅនៃទស្សនកិច្ចរបស់លោកអាបេនៅអ៊ីរ៉ង់ទេអ្វីដែល
ប្រទេសអាស៊ីមួយនេះមានទឹកមាត់ប្រៃត្រឹមណានិងមានឥទ្ធិពលកម្រិតណាដែរក្នុងការបង្រួបបង្រួមអ៊ីរ៉ង់និងអាមេរិកដែរទេតែអ្វីដែលគ្រប់គ្នាកំពុងចោទសួរនៅពេលនេះគឺថាតើប្រទេសមហាអាស៊ីមួយនេះមានទឹកមាត់ប្រៃត្រឹមណានិងមានឥទ្ធិពលកម្រិតណាដែរក្នុងការបង្រួបបង្រួមអ៊ីរ៉ង់និងសហរដ្ឋអាមេរិកបន្តិចទៀតយើងនឹងបានស្ដាប់ការពន្យល់បន្ថែមរបស់គួយគុនធីរ៉ានៅក្នុងនីតិទេសនាព្រឹត្តិការណ៍ពិភពលោក
มิตรภูมินิวัตโกมาดับปีเนี่ยได้ชีโกมากำเพรียระบาได้ชีโกมากำเพรียระบาปงบดายได้ชีปุชีฮัดชีมวยโกมากำเพรียบารังได้มักดาวติกรองปารีกาลปีทั้งไงจันพองได้โกมากำเพรียฮอลลังปีเนี่ยเตี้ยดามันยุนหอบารังช่วยดักยกมาประกอบเอาสถานตุนฮอลลังประจำติกรองปารีมิตรภูมินิวัตระบาโกมาได้เมียนปงบดายเชิงเตอร์ประยุทธ์ไอกรมชีฮัดอังการอิสลามในซีรีส์หนังเอร่าทเวล้างกราวยาสังคมซีวอลกาเปียสโกมาเตรียมตีกะดักสมปิดกันแต่ครั้งตะเลอรถทับิบาบารังเชียงบัวผ้าจุนปอดมิ้นปุสดายนหอดโกมาคอมพรีบารังเตียงดอกปีเนี่ยให้นกโกมาโฮลองปีเนี่ยบานหมกดอลติกรงปารีในประเทศไงจันมาสลมันนี่คือจิโรติปีห้อยดันอัญญาโทบารังทเวมิตุภูมินิวัตโกมาดันมิ้นอปุมารายบารังเชนเตอร์ประยุทธ์ออกรมจีฮัดองการอิสลามในประเทศซีรีให้นังในอิรักกุมารบารังเตียงดอกปีเนี่ยได้มีอายุชราบ่มพอดดับฉน้ำคือเจ้ากุมารกัมพรีรู้ในไอ้เก้าห้อยหนึ่งเวทนี้ได้มุ่ยจำนวนมีจุ่มเงื้อห้อยหนึ่งคว้าอาหารรูปธรรมในขนมจุ่มร่มบรรดาสันกรบกรองได้ปุ่ยเตหินกุกดิสทันซีรีในประตามเสด็จแรงก้าระบอกกระซ่วงก้าบอลเตะบารังจับตั้งปีกาดูรวมรถที่นี่จิตติตังจงกราระบอกผู้จีฮัดองการรอยสลัมในประเทศซีรีสักกุมอันตรายเชียร์พิเศษบรรดาประเทศได้เมียนจนจิตบอกล้วนเจนเตอร์ประยุทธ์ทั่วสังเครียมในซีรีนุเต้ยชื่อกบ้าหนึ่งเรื่องมิตรภูมิวัดครูซาระบอกผู้จีฮัดบอร์เตะกิจวัตรในฐานในขนมจำนำจนจิตบอร์เตะประมาณหมื่นปีปอนเนี่ยหมกปีประเทศยังติดสายซับได้กำปองแต่จบคมในขนมจำรมระบอกผู้ที่เห็นกุกดิสถานซีรีเมียนกรมครูซาจีฮัดดามกำหนดบารังจิตปรามเลยเนี่ยได้พิจารณ์คือเชี่ยกมากองกำลังคุริสถานได้เติบแต่วิยกชนะจังซ่องตะเลือผู้จีหัดองการอิสลามกาปีไข่มันยังกองลงตื้อบ้านอำเภอเนียวเอาประเทศด้ามกำนัดบอกผู้เตะเฮียนจีหัดแตงนุตัวตัวยกจนจีรบอกลุนวิ้งดาวซาแต่กังว่ามัดจุบายในประเทศบารังในกรอยสเตอสเตอร์มันจองตัวตัวครูซาบอกผู้จีหัดด้ามกำนัดบารังนังดาวซาแต่สัมผัสหายนังมัดเตอริคนบอกสังคมซีเวลรัฐบาลกรุงปารีสกาปีไข่มีกองเต๋อบานซอกจัดทัวร์มีตุภูมิวัดเลือกติมุ้ยกุมากรมเปรียบบารังปรับเนี่ยรวมเราไปนี่บารังคือปะเดสัตมันตัวตัวยกชนจิตบอกล้วนได้เช่นเต๋อประโยชน์ในขนมชั่วกรมจีฮัดองการอิสลามนุตีเนี่ยนอมเปียบรัฐบาลบารังบานเลือกลางปีกาทัวร์มีตุภูมิวัดรบกุมาด้านกำนัดบารังมุ้ยการในบดองมุ้ยการในบดองคือมันแต่งอ้อในขนมเปียแต่มุ้ยนุตีนักไงจันมาสันมันกระทรวงการบริษัทบารังบานเลือกแหล่งผลิตภัณฑ์ในการเพิ่มมิตรภูมิในวัดเลือกติดใบระบบกุมมาได้มีดามกำนัดบารังได้มีอุปกรณ์ได้จีจีฮัตในประเทศซีรี
មេធាវីរបស់ក្រុមគរសាបារាំងដែលទាមទារឲ្យរដ្ឋាភិបាលធ្វើមាតុភូមិនិវត្តកូនចៅពីសេរីនោះបានស្វាគមន៍ចំណាត់ការរបស់រដ្ឋាភិបាលបារាំងក៏ប៉ុន្តែពួកគេនៅតែសោកស្ដាយចំពោះជំហរដ៏យឺតយ៉ាវរបស់រដ្ឋាភិបាលពីព្រោះថាកុមារបារាំងប្រមាណ200នាក់ផ្សេងទៀតកំពុងតែប្រឈមទៅនឹងជំងឺបាក់ស្បាតហើយនឹងគ្រោះថ្នាក់ដល់ជីវិតជារៀងរាល់ថ្ងៃនៅក្នុងជំរំនៅក្នុងទឹកដីសេរីរອບចាប់តាំងពីកាសែតឯករាជ្យរហូតដល់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋនិងថែមទាំងអ្នកនយោបាយជាន់ខ្ពស់ផងបាននាំគ្នាគាំទ្រដល់អ្នកកាសែតរុស្ស៊ីអ៊ីវ៉ាន់ហ្គូលនូសចលនានៃការគាំទ្រដល់ធំធេងនេះបានធ្វើឡើងក្រោយអ្នកកាសែតរុស្ស៊ីរូបនេះត្រូវបានខាត់ខ្លួនកាលពីសប្តាហ៍មុនពីបទជញ្ដូរគ្រឿងញៀនហើយបន្ទាប់មកត្រូវបានតុលាការសម្រេចឲ្យជាប់នៅក្នុងហើយបន្ទាប់មកត្រូវបានតុលាការសម្រេចដាក់គាត់ឲ្យឃុំខ្លួននៅក្នុងផ្ទះយើងស្ដាប់សេចក្តីរាយការណ៍របស់កៅឆាយាពីមូស្គូខ្ញុំជាយើងជាអ៊ីវ៉ាន់ហ្គូលូណូវគឺធ្វើត្រាប់តាម Je suis Charlie Hebdo នេះជាចំណងជើងរួមនៃកាសែត3ដែលមានឥទ្ធិពលនៅរុស្ស៊ីពលគឺកាសែត RVK Vedomosti និង Kommersant ដែលរំលឹកពីសោកតក់ទាក្នុងប្រទេសរុស្ស៊ីបណ្ដាលមកពីការចាប់ឃុំឃាំងរូបលោកអ៊ីវ៉ាន់ហ្គូលូណូវអ៊ីវ៉ាន់ហ្គូលូណូវជាអ្នកកាសែតរបស់ស៊ីតព័ត៌មានមេឌូសាល្បីដោយការអង្កេតអំពើពុករលួយក្នុងសាលាក្រុងម៉ូស្គូជាទីដែលការកេងបន្លំប្រព្រឹត្តទៅក្នុងវិស័យខ្វះតម្លាភាពបែបយ៉ាងមីក្រូអនទានឬក្បួនហែសពតាមប៉ូលីសរូបលោកអ៊ីវ៉ាន់ហ្គូលូណូវត្រូវបានចាប់ខ្លួនថ្ងៃ6មិថុនានៅកណ្ដាលក្រុងម៉ូស្គូដោយក្នុងស្បោងនៅក្រៅខ្នងគាត់មានរកឃើញធាតុមេហ្វេដ្រូន4ក្រាមប៉ូលីសក៏អះអាងថាបន្ទាប់មកមានរកឃើញគ្រឿងញៀនបរិមាណច្រើនមកគួរពេលឆែកឆេរក្នុងនៅគាត់ហើយអ្នកកាសែតនេះបានប៉ុនប៉ងលក់គ្រឿងញៀនកូកាអ៊ីននិងគ្រឿងញៀនសង្យោគមេហ្វេដ្រូនមួយចំនួនធំកាសែត RBK Vedomosti និង Kommersant ក្នុងសេចក្តីថ្លែងការណ៍រួមគូបញ្ជាក់ថាយើងចាត់ទុកផុសតាងពីរដ្ឋភាពលោកអ៊ីវ៉ាន់ហ្គូលូណូវផ្ដល់ដោយក្រុមអង្កេតថាមិនអាចជឿតាមបានឡើយចំណែកកាលៈទេសៈនៃការចាប់រូបគាត់ញ៉ាំងឲ្យគិតឃើញថាវាបានប្រព្រឹត្តទៅទាំងរំលោភបំពានលើច្បាប់យើងមិនបដិសេធឡើយថាការសួរដេញដោលនិងការចាប់រូបលោកហ្គូលូណូវគឺបណ្ដាលមកពីអាជីវកម្មគាត់ជាអ្នកកាសែតដែលអង្កេតអំពើពុករលួយនៃពួកមន្ត្រីរដ្ឋការក្នុងសេចក្តីថ្លែងការណ៍រួមកាសែតទាំង3នេះទាមទារឲ្យពិនិត្យមើលយ៉ាងល្អិតល្អន់ទង្វើពួកប៉ូលីសក្នុងប្រតិបត្តិការចាប់រូបលោកអ៊ីវ៉ាន់ហ្គូលូណូវនិងទាមទារឲ្យមានតម្លាភាពជាអតិបរមាក្នុងដំណើរប្រព្រឹត្តទៅនៃការធ្វើអង្កេតកាសែតទាំង3នេះបន្តមកទៀតយើងនឹងតាមដានការធ្វើអង្កេតនេះដោយយកចិត្តទុកដាក់បំផុតនឹងទាមទារឲ្យច្បាប់ដែលមានត្រូវតែគោរពដោយទាំងអស់គ្នានិងដើម្បីផលប្រយោជន៍ទាំងអស់គ្នាថ្ងៃច័ន្ទអ្នកនាំពាក្យវិមានក្រឹមឡាំងលោកដេមីត្រីពេស្កូបបានប្រតិកម្មថារឿងរ៉ាវនេះញ៉ាំងឲ្យលេចចេញមកសំណួរជាច្រើនប៉ុន្តែគាត់មិនបន្ទោសទេប្រព័ន្ធតុលាការរុស្ស៊ីដើម្បីជៀសវាងអយុត្តិធម៌ក្នុង4ថ្ងៃកន្លងទៅតាំងពីរូបលោកអ៊ីវ៉ាន់ហ្គូលូណូវត្រូវបានឃាត់ខ្លួនមានអ្នកកាសែតជាច្រើនបូកទាំងអ្នកដែលធ្វើការឲ្យប្រព័ន្ធផ្សព្វផ្សាយផ្លូវការផងព្រមទាំងសិល្បករនិងអ្នកនយោបាយសរុបទៅជាង 66,000 នាក់បានចុះហត្ថលេខាលើញ៉ាត់ទាមទារឲ្យដោះលែងរូបគាត់នៅហុងកុងរដ្ឋាភិបាលបានឆ្លើយច្បាស់ដាច់ណាត់នៅថ្ងៃច័ន្ទទី10មិថុនាថាខ្លួននឹងមិនបោះបង់សេចក្តីព្រៀងច្បាប់ដែលអនុញ្ញាតឲ្យមានការធ្វើបច្ចុប្បន្នជនសង្ស័យទៅកាត់ទោសនៅចិនដីគោកឡើយចម្លើយរបស់រដ្ឋាភិបាលហុងកុងនេះបានធ្វើឡើងបន្ទាប់ពីប្រជាជនហុងកុងជាង1លាននាក់បានចុះផ្លូវធ្វើបាតកម្មប្រឆាំងនឹងសេចក្តីព្រៀងច្បាប់ដ៏ចម្រូងចម្រាសមួយនេះចំណែកនៅទីក្រុងប៉េកាំងឯណោះវិញសារព័ត៌មានផ្លូវការចិនបាននាំគ្នាចោទប្រជាមលោកពីបទនៅពីក្រោយមហាបាតកម្មនៅហុងកុងក្រៅពីបារម្ភបាត់បង់សេរីភាពក្នុងការបញ្ចេញមតិពលរដ្ឋហុងកុងក៏ខ្លាចសេចក្តីព្រៀងច្បាប់មួយនេះឈានទៅបំបត្តិប្រទេសមួយប្រព័ន្ធ2ឈានទៅបំបត្តិប្រទេសមួយប្រព័ន្ធ2ដែលហុងកុងមានតាំងតែពីអង់គ្លេសបានប្រគល់ទឹកដីហុងកុងទៅឲ្យចិនវិញកាលពីឆ្នាំ1997លោកហ្សង់ហ្វ្រង់ស័រហ៊ុយឆេសាស្ត្រាចារ្យនិងជាប្រធានវិទ្យាស្ថានជាតិនៃភាសានិងជាសាស្ត្រា
ប្រទេសបារាំងយល់ឃើញថាប្រមុខដឹកនាំហុងកុងលោកស្រីការីឡាកាំងគួរតែស្ដាប់ការទាមទាររបស់បតកោហុងកុងដែលមកពីគ្រប់មជ្ឋដ្ឋានទាំងអស់នៅក្នុងហុងកុង យើងមកបញ្ចប់ព័ត៌មានអន្តរជាតិតកតងទៅនឹងអង្គការពលកម្មអន្តរជាតិបានបើកសន្និសីទប្រចាំឆ្នាំរបស់ខ្លួនពីថ្ងៃច័ន្ទរហូតដល់ថ្ងៃទី21មិថុនានៅក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសសន្និសីទប្រចាំឆ្នាំនេះធ្វើឡើងនៅចំពេលដែលអង្គការពលកម្មអន្តរជាតិប្រគល់100ឆ្នាំនៃការកកកើតស្ថាប័នអន្តរជាតិមួយនេះអង្គការពលកម្មអន្តរជាតិមានអាយុ100ឆ្នាំដែលអាចជាផុតមិនដួលរលំស្លាប់ដោយសារសង្គ្រាមលោកលើកទី2នេះគឺជារឿងមួយដ
ជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទីនេះលោកអ្នកនាងនឹងបានស្ដាប់នីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណប់ស្ដីអំពីតើសន្និសីទកម្ពុជាព័ត៌មានអាស៊ីនៅកម្ពុជាជាសុចនាករនៃសេរីភាពសារព័ត៌មាននៅកម្ពុជាឬយ៉ាងណាបន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោករៀបចំជូនដោយគុជគុនធីរានីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះជម្រាបជូនដោយសឿងភិរៈនិងចុងក្រោយនីតិបតយូកាគឺជាការរៀបចំជូនដោយអឹមណាវិនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី14មិថុនាអ្នកកាសែតមកពីជាង40ប្រទេសបាននឹងកំពុងជួបជុំគ្នានៅខេត្តសៀមរាបនៅក្នុងសន្និសីទកម្ពុជាព័ត៌មានអាស៊ីលើកទី16ដើម្បីជជែកគ្នាលើបញ្ហាប្រឈមនៃសារព័ត៌មាននៅក្នុងសម័យឌីជីថលតាមរយៈសន្និសីទកម្ពុជានេះមន្ត្រីរដ្ឋាភិបាលកម្ពុជាបានចាត់ទុកដែរថាវាគឺជាឱកាសមួយទៀតដែលកម្ពុជានឹងបង្ហាញប្រាប់ពិភពលោកពីសេរីភាពសារព័ត៌មាននៅកម្ពុជាដែលផ្ទុយស្រឡះពីរបាយការណ៍ដែលធ្លាប់ទម្លាក់ចំណាត់ថ្នាក់សេរីភាពសារព័ត៌មាននៅកម្ពុជានៃរយៈពេល3ឆ្នាំចុងក្រោយនេះដូច្នេះតើសន្និសីទកម្ពុជាអ្នកសារព័ត៌មានអាស៊ីនៅកម្ពុជាគឺជាសូចនាករនៃសេរីភាពសារព័ត៌មាននៅកម្ពុជាឬយ៉ាងណាសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណាប់ដូចតទៅបាទសន្និសីទសារព័ត៌មានអាស៊ីនេះគឺជាសន្និសីទដែលតែងតែរៀបចំជាប្រចាំឆ្នាំក្នុងវេលាជុំហើយកិច្ចប្រជុំលើកទី16នេះគឺប្រទេសកម្ពុជាមានកិត្តិយសក្នុងការទទួលបានការសម្រេចធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំលើកទី16កិច្ចប្រជុំកម្ពុជាសន្និសីទសារព័ត៌មានអាស៊ីនេះគឺជាកិច្ចប្រជុំដែលមានថ្នាក់ដឹកនាំសារព័ត៌មានជាច្រើនមកពីជុំវិញពិភពលោកអ្នកតែងគោលនយោបាយអីមកជួបពិភាក្សាគ្នាដើម្បីជជែកពិភាក្សាទៅលើវិស័យព័ត៌មាននៅក្នុងសកលលោកយើងបាទនេះគឺជាការអះអាងរបស់លោកមាសសុផាន់អ្នកនាំពាក្យក្រសួងព័ត៌មានពីការរំពឹងទុកជាមុនថាតាមរយៈសន្និសីទកម្ពុជាអ្នកសារព័ត៌មានអាស៊ីលើកទី16ដែលកម្ពុជាកំពុងតែធ្វើជាម្ចាស់ផ្ទះនៅឯខេត្តសៀមរាបនេះគឺជាឱកាសមួយទៀតដែលកម្ពុជានឹងប្រាប់ពិភពលោកពីសេរីភាពសារព័ត៌មាននៅកម្ពុជាលោកមាសសុផាន់វានឹងផ្ដល់អត្ថប្រយោជន៍ដល់កម្ពុជានៅក្នុងការលើកកម្ពស់កិត្តិយសតាមគេឈ្មោះនិងកិត្យានុភាពរបស់កម្ពុជាដែលអាចបញ្ជាក់ថាប្រទេសកម្ពុជាគឺជាប្រទេសដែលប្រកាន់យកនៅរបបលទ្ធិប្រជាធិបតេយ្យជាប្រទេសដែលគោរពនៅសេរីភាពសារព័ត៌មានជាប្រទេសដែលតែងតែលើកស្ទួយវិស័យព័ត៌មានអញ្ចឹងហើយបានជាកិច្ចប្រជុំសន្និសីទកម្ពុជាលើកទី16នេះបានសម្រាប់យកកម្ពុជាធ្វើជាម្ចាស់ផ្ទះប៉ុន្តែលោកណុកវីនាយកនៃនាយកដ្ឋានប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM បានចាត់ទុកសន្និសីទកម្ពុជាអ្នកសារព័ត៌មានអាស៊ីនេះថាគ្រាន់តែជាព្រឹត្តិការណ៍មួយតែប៉ុណ្ណោះសន្និសីទកម្ពុជាសារព័ត៌មានអាស៊ីលើកទី16នេះមិនមែនជាសូចនាករដែលធ្វើឲ្យចំណាត់ថ្នាក់សេរីភាពសារព័ត៌មាននៅកម្ពុជាប្រែប្រួលនោះឡើយលោកណុកវីតាមពិតវាគ្រាន់តែជាព្រឹត្តិការណ៍មួយទេវាមិនមានអីទៅធ្វើឲ្យស្ថានភាពនៃសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងមានការប្រែប្រួលទេបើសិនជារាជរដ្ឋាភិបាលលោកមិនចាត់វិធានការចាំបាច់ណាមួយនៅក្នុងការធ្វើឲ្យវាមានភាពប្រសើរឡើងនៅក្នុងផ្នែកសេរីភាពសារព័ត៌មានហ្នឹងលោកឆៃសុផលនាយកប្រតិបត្តិក្លឹបអ្នកកសិកម្ពុជាលោកឆៃសុផលដែលជាវាគ្មិននិងក៏ជាអ្នកសម្របសម្រួលមួយរូបនៅក្នុងសន្និសីទកម្ពុជាអ្នកសារព័ត៌មានអាស៊ីលើកទី16នៅក្នុងខេត្តសៀមរាបនេះសំខាន់គឺទី1គឺអ្នកកសិករបរទេសហ្នឹងគាត់បានមកប្រទេសកម្ពុជាគាត់យល់អំពី
ដល់សេរីភាពសារព័ត៌មាននៅកម្ពុជាចំណុចទី2គាត់ក៏បានដឹងអំពីកាលនៅគាត់បដិទីខេត្តសៀមរាបនោះគាត់បានចូលទស្សនាប្រាសាទអង្គរវត្តប្រាសាទអង្គរវត្តដូច្នេះគាត់បានយល់អំពីសក្តានុពលទេសចរនៅកម្ពុជាផ្នែកវប្បធម៌ហើយក៏ដឹងអំពីស្ថានភាពពិតនៅកម្ពុជាថាប្រទេសកម្ពុជាយើងគឺមានសុខសន្តិភាពបាទនេះគឺជាចំណុចសំខាន់ដែលយើងអាចឲ្យអ្នកតែតរាប់រយអ្នកអ្នកតែតបរទេសរាប់រយអ្នកបានពំនាំនៅរឿងរ៉ាវពិតពីកម្ពុជាទៅកាន់ពិភពលោកមួយយ៉ាងទៀតវាក៏បញ្ជាក់អំពីដំណាក់ដំណងកម្ពុជាគឺជាពិសេសគឺវិស័យប្រព័ន្ធអន្តរជាតិផ្សព្វផ្សាយព័ត៌មានហ្នឹងជាមួយនឹងបរទេសបានល្អបាទគួរជំរុញជូនថាអង្គការអ្នកកសាគ្មានព្រំដែនដែលមានមូលដ្ឋាននៅក្នុងប្រទេសបារាំងកាលពីដើមខែមេសាឆ្នាំ2019នេះបានបន្តទម្លាក់ចំណាត់ថ្នាក់សេរីភាពសារព័ត៌មានកម្ពុជាពី142នៅឆ្នាំ2018មកចំណាត់ថ្នាក់143នៅឆ្នាំ2019ក្នុងចំណោម180ប្រទេសបើយោងតាមអង្គការអ្នកកសាគ្មានព្រំដែននេះសេរីភាពសារព័ត៌មានក្នុងប្រទេសកម្ពុជាបានធ្លាក់ចុះ3ឆ្នាំជាប់ៗគ្នាដោយសារមកពីមានការបិទស្ថានីយ៍វិទ្យុ FM ប្រមាណជា30កាលពីចុងឆ្នាំ2017ការបង្ខំចិត្តបិទទ្វាររបស់កាសែតជាភាសាអង់គ្លេស The Cambodian Daily និងការផ្លាស់ប្តូរមកចាកាសែតភ្នំពេញប៉ុស្តិ៍ជាដើមលោកមាសសុផុនអ្នកនាំពាក្យក្រសួងព័ត៌មានខ្ញុំសូមបញ្ជាក់ថានេះគ្រាន់តែជារបាយការណ៍មួយដែលមិនបានឆ្លុះបញ្ចាំងអំពីទិដ្ឋភាពគ្រប់ជ្រុងជ្រោយនៃប្រជាជាតិកម្ពុជាទេបច្ចុប្បន្ននេះនៅក្នុងប្រជាជាតិកម្ពុជាយើងឃើញថាវិស័យព័ត៌មានទាំងវិសាលភាពនៃការផ្សព្វផ្សាយទាំងមធ្យោបាយនៃការផ្សព្វផ្សាយគឺយើងមានសម្បូរបែបយើងមានតាំងពីបែបប្រពៃណីយើងមានតាំងពីបែបបច្ចេកវិទ្យាព័ត៌មានពេញលេញហើយអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលប្រកបវិជ្ជាជីវៈនៅកម្ពុជានេះកំពុងតែបានបំពេញការងាររបស់ពួកគេប្រកបដោយភាពរលូនគ្មានការគៀបសង្កត់គ្មានការរើសអើងហើយនឹងអាចធ្វើដំណើរទៅយកព័ត៌មានបានគ្រប់ទិសទីនៅក្នុងប្រទេសជាណាចក្រកម្ពុជាយើងផងដែរលោកណូវីនាយកនៃនាយកដ្ឋានប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយកម្ពុជាឯករាជ្យបានលើកឡើងថាដើម្បីឲ្យចំណាត់ថ្នាក់សេរីភាពសារព័ត៌មាននៅកម្ពុជាវិលទៅរកភាពល្អប្រសើរឡើងវិញលុះណាតែរដ្ឋាភិបាលកម្ពុជាបើកឲ្យមានលំហសេរីភាពសារព័ត៌មាននៅកម្ពុជាដូចមុនឆ្នាំ2017ដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងទី1គឺរដ្ឋាភិបាលលោកត្រូវចាត់វិធានការចាំបាច់សំខាន់ដើម្បីធានាថាសារព័ត៌មានឯករាជ្យគាត់ធ្វើការបានដោយសេរីដូចឧទាហរណ៍ការបង្កើតឡើងវិញនៃកាសែត The Cambodian Daily ការដែលស្ថានីយ៍វិទ្យុ FM នៅក្នុងប្រទេសកម្ពុជាយើងទាំងអស់ហ្នឹងគាត់អាចមានសេរីភាពពេញលេញនៅក្នុងការផ្សព្វផ្សាយកម្មវិធីដែលផលិតដោយវិទ្យុ VOA ឬសេរីឬមួយ VOD ឬមួយក៏ស្ថានីយ៍វិទ្យុមួយចំនួនដែលរដ្ឋាភិបាលលោកបានដកអញ្ញាតបានហ្នឹងគឺរដ្ឋាភិបាលលោកត្រូវផ្ដល់អញ្ញាតបានទៅឲ្យម្ចាស់ស្ថានីយ៍វិទ្យុទាំងអស់ហ្នឹងឡើងវិញដើម្បីឲ្យពួកគេអាចមានសេរីភាពនៅក្នុងការផ្សព្វផ្សាយកម្មវិធីបង្កើតកម្មវិធីផ្សេងៗប៉ុន្តែរហូតមកទល់នឹងពេលបច្ចុប្បន្ននេះយើងឃើញថាកន្លងមកនេះមានការបើកភ្លើងធាវឲ្យវិទ្យុ VOA មានការបើកការិយាល័យរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាវិញដែរតើស្ថានភាពនេះអាចថាបានជួយលើកមុខលើកមាត់សេរីភាពសារព័ត៌មានបន្តិចនៅក្នុងប្រទេសកម្ពុជាបានដែរឬទេបាទជាចំណុចតូចមួយទេអ្វីដែលជាចំណុចសំខាន់នោះសួរថាតើវិទ្យុ VOA ឬក៏វិទ្យុអាស៊ីសេរីឬមួយក៏ VOD លោកមានលទ្ធភាពនៅក្នុងការផ្សព្វផ្សាយកម្មវិធីដោយសេរីដោយមិនមានការព្រួយបារម្ភនៅលើប្រព័ន្ធផ្សព្វផ្សាយនៅលើស្ថានីយ៍វិទ្យុហ្នឹងកម្រិតណាហ្នឹងគឺជាចំណុចសំខាន់លោកឆៃសុផលនាយកប្រតិបត្តិក្លឹបអ្នកកសាកម្ពុជាសេរីភាពនៃការបញ្ចេញមតិគឺជារឿងរបស់គាត់សំខាន់គឺវិទ្យុរបស់គាត់ហ្នឹងកំពុងតែដំណើរការដែររហូតហើយអ្នកយកព័ត៌មានរបស់គាត់ហ្នឹងគឺស្ថិតនៅក្រោមការបំពុតបំភ័យរហូតហើយការបិទវិទ្យុឬមួយក៏កប់អាវិទ្យុមួយចំនួនហ្នឹងតើវាយើងគិតពីរឿងសេរីភាពឬក៏យើងគិតពីផ្លូវច្បាប់នឹងតាមធម្មតាបើសិនជាយើងចុះបញ្ជីតាមផ្លូវច្បាប់យើងអនុវត្តតាមគោលនយោបាយក្រមសីលធម៌នឹងវិជ្ជាជីវៈសាព័ត៌មានខ្ញុំគិតថាដូចជាមិនមានបបិតអីទេដូចជា VOD សប្តាហ៍ថ្ងៃដែលគាត់ថាគាត់ជាprofessional ហើយដូចជាវិទ្យុអន្តរជាតិបារាំង professional មានពីណាទៅបាត់លោកមានសុផុនអ្នកនាំពាក្យក្រសួងព័ត៌មានខ្ញុំគិតថាកិច្ចប្រជុំនេះដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺថាដោយសារតែគេមើលឃើញអំពីវឌ្ឍនភាពនៃ
វិស័យព័ត៌មាននៅកម្ពុជាដោយមើលឃើញនៅការលើកកម្ពស់សេរីភាពសារព័ត៌មានសេរីភាពបញ្ចេញមតិនៅកម្ពុជាទើបគណៈកម្មការរៀបចំនេះជ្រើសរើសយកកម្ពុជាធ្វើជាម្ចាស់ផ្ទះលោកតពីរដ្ឋាភិបាលលោកឈរនៅលើជំហរមួយផ្សេងខាងរដ្ឋាភិបាលហើយខ្ញុំគិតថាខាងអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនក៏គេមានសិទ្ធិណាកោដើម្បីយកមកវាស់វែងត្រូវរបស់គេដែរណាគឺមិនធ្វើការវាស់វែងចេះតែវាស់វែងប្រិយប្រដាស់ចេះតែនិយាយហេតុផលនេះហេតុផលនោះដោយមិនមានអំណះអំណាងត្រឹមត្រូវមិនអញ្ចឹងទេលោកពុយគាអ្នកឆ្លើយឆ្លងទីភ្នាក់ងារសារព័ត៌មានជប៉ុនខ្ជូដូខ្ញុំគិតថាកម្ពុជាធ្វើម្ចាស់ផ្ទះពេលនេះមានទស្សនវិជ្ជា2ទស្សនវិជ្ជាទី1គេមើលមកខាងក្រៅថាស្រុកខ្មែរគឺមានបញ្ហានៅក្នុងសេដ្ឋកិច្ចបច្ចេកទេសឬក៏វិស័យសារព័ត៌មានហ្នឹងដែលជួបប្រទះដោយសារថាមានការបិទការិយាល័យ2ធំគឺអាស៊ីសេរីហ្នឹង VOA ទៅឡោមនេះបាទចឹងហើយធ្វើឲ្យខាងដែលគេហៅថាខាងផ្នែកសិទ្ធិមនុស្សទីអង្គទេសមើលខាងក្រៅមកហើយនៅប្រទេសមួយចំនួនគឺថាសេរីភាពសារព័ត៌មាននៅកម្ពុជាដូចជាមានការធ្លាក់ចុះអញ្ចឹងទេកិច្ចប្រជុំពេលនេះគឺជាការឆ្លងបញ្ចាំងមួយថ្មីមួយទៀតហើយវាគាត់ជួនទៅតែវិទ្យុ VOA នោះត្រូវបានរដ្ឋាភិបាលអនុញ្ញាតឲ្យបើកការិយាល័យនៅក្នុងប្រទេសនេះវិញអញ្ចឹងឥឡូវនេះវាចូលទៅក្នុងទស្សនវិជ្ជាដែលកំពុងតែជជែកដែលមតិដែលរិះគន់រដ្ឋាភិបាលគាត់សូមឲ្យមានការជជែកឲ្យបានច្រើនលើបញ្ហានឹងហើយសូមឲ្យអំពាវនាវឲ្យយកវិស័យនោះអំពាវនាវមកដល់រដ្ឋាភិបាលកម្ពុជាដើម្បីឲ្យធ្វើយ៉ាងណាស្ដារលទ្ធិជាតិតែជាពិសេសគឺសិទ្ធិបច្ចេកទេសនៅក្នុងវិស័យសារព័ត៌មាននេះគូជំនិតជុំដែលថាសន្និសិទកម្ពុជាសារព័ត៌មានអាស៊ីលើកទី16ដែលកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនេះបានចាប់ផ្ដើមពីថ្ងៃទី10ដល់ថ្ងៃទី14មិថុនាដោយមានការចូលរួមពីអ្នកធ្វើគោលនយោបាយអ្នកជំនាញល្បីៗផ្នែកសារព័ត៌មានក៏ដូចជាភាគីពាក់ព័ន្ធផ្សេងៗទៀតមកពីជាង40ប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកអាហ្វ្រិកអឺរ៉ុបមជ្ឈមបូព៌ានិងអាមេរិកខាងជើងជាដើមបើតាមការគ្រោងទុកលោកខុនសែននាយករដ្ឋមន្ត្រីកម្ពុជានឹងចូលរួមបើកសន្និសិទកម្ពុជានេះនៅថ្ងៃទី12មិថុនាតាមរយៈវេទិកាសន្និសីទកម្ពុជាសារព័ត៌មានអាស៊ីលើកទី16នេះមន្ត្រីរដ្ឋាភិបាលកម្ពុជាបានចាត់ទុកថាតាមរយៈអ្នកកាសែតជាង500នាក់ដែលចូលរួមនៅក្នុងសន្និសីទកម្ពុជានេះនឹងជួយផ្សព្វផ្សាយពីប្រទេសកម្ពុជាប្រាប់ទៅកាន់ពិភពលោកបាទនេះគឺជាអ្វីដែលយើងបានគិតទុកជាមុនក្រៅពីយើងអញ្ជើញអ្នកសារព័ត៌មានជាតិនិងអន្តរជាតិមកជួបជុំគ្នានៅក្នុងសន្និសីទកម្ពុជាហ្នឹងហើយយើងក៏ចង់ឲ្យអ្នកសារព័ត៌មានជាតិទាំងអន្តរជាតិទាំងអស់នោះបានស្វែងយល់អំពីអ្វីទៅជាប្រវត្តិសាស្ត្ររបស់កម្ពុជាអ្វីទៅជាភាពអស្ចារ្យរបស់កម្ពុជាដើម្បីឲ្យពួកគេទាំងត្រឡប់ទៅវិញមានអនុស្សាវរីយ៍ល្អចងចាំល្អអំពីកម្ពុជាហើយនឹងអាចជួយផ្សព្វផ្សាយពីកម្ពុជាទៅកាន់ពិភពលោកផងដែរបាទទីមួយលោកខ្ញុំបានប្រាប់លើកខាងដើមហ្នឹងគឺទី1គឺអ្នកកសែតអន្តរជាតិហ្នឹងគេមកគេស្គាល់ស្ថានភាពពិតប្រាកដនៅប្រទេសកម្ពុជាហើយទី2គេអាចនឹងជួយប្រម៉ូតផ្នែកទេសចរវប្បធម៌បាទយ៉ាងដែរដូច្នេះសំខាន់គឺចំណុចទី2ហ្នឹងហើយដូចលោកបានលើកអំបញ្ញមិញគឺនឹងនាំឈ្មោះកម្ពុជាទៅworldវាយបានថាទៅតាមរយៈសារព័ត៌មានដែលគេបានចុះផ្សាយទាំងវិទ្យុទូរទស្សន៍និងកាសែតដែលគេមកគ្រប់គ្នាបាទលោកពុយគាអ្នកឆ្លើយឆ្លងទីភ្នាក់ងារសារព័ត៌មានជប៉ុនខ្ជូដូយ៉ាងណាក៏ដោយខ្ញុំមើលថានេះគឺជាឱកាសដែលល្អដែលគេសុទ្ធតែជាមនុស្សដែលមានធនធានមានចំណេះដឹងច្រើនផ្នែកវិស័យសារព័ត៌មានហ្នឹងសុទ្ធតែជាអ្នកមានបទពិសោធន៍ទាំងលក្ខណៈហើយនិងបទពិសោធន៍រយៈពេលយូរវែងនៅក្នុងស្ថាប័នឬក៏ជាខ្លួនតាមប្រទេសមួយចំនួនធំហ្នឹងគឺទៅវាច្រើនប្រទេសមែនទែនជាប់ចូល40ប្រទេសហើយហ្នឹងបាទហើយដូច្នេះធ្វើឲ្យការជជែកហ្នឹងផ្ដល់នៅពុទ្ធិនៅចំណេះដឹងការចែករំលែកគេយល់ឃើញពីបញ្ហាកម្ពុជាយ៉ាងម៉េចស្ថានភាពបច្ចុប្បន្នហ្នឹងហើយនឹងតំបន់ហើយនឹងពិភពលោកខ្ញុំចង់សម្ដែងទៅលើស្ថានភាពសារព័ត៌មានជាទូទៅវាគ្រាន់តែជាព្រឹត្តិការណ៍មួយទេហើយចំពោះការធ្វើឲ្យមានភាពប្រែប្រួលចំពោះមុខមាត់សេរីភាពសារព័ត៌មានប្រទេសកម្ពុជានោះគឺវាអាស្រ័យទៅលើថាតើសន្និសីទនេះជជែកពីភាសានៅលើហេតុផលអីខ្លះហើយនឹងថាតើសន្និសីទនោះបានដាក់នៅអ្វីដែលជាដំណោះស្រាយឬមួយក៏អ្វីដែលជាអនុសាសន៍ជូនទៅរាជរដ្ឋាភិបាលកម្ពុជាហើយនឹងមួយទៀតគឺវាអាស្រ័យទៅលើថាតើរាជរដ្ឋាភិបាលកម្ពុជាតាមរយៈសន្និសីទនេះបានធ្វើអ្វីខ្លះដើម្បីធ្វើឲ្យមានភាពល្អប្រសើរឡើងវិញនៅស្ថានភាពសេរីភាពសារព័ត៌មានហ្នឹងដែរ
កម្មវិធីនេះសហការឧបត្ថម្ភដោយអសតកាលសបទីនកាលសបទីនជាអសតមានបំបត្តិឈឺបំពង់កដំបៅក្នុងមាត់ដែលមានប្រសិទ្ធភាពរហ័សកាលសបទីនមានរសជាតិប្រហើរឆ្ងាញ់មិនធ្វើឲ្យស្ងួតបំពង់កងាយដាក់តាមខ្លួនកាលសបទីនជាផលិតផលរបស់សហគ្រាស PPM សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្តល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញភ្នាក់ងារ True Money ឬភ្នាក់ងារ Li Hua Weilui ដោយមិនអស់កម្រៃសេវា LOLC គំនិតរីកចម្រើនមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតហើយសាខាទី5របស់មជ្ឈមណ្ឌលភាសា AII ដែលមានទីតាំងនៅចិត្តផ្សារថ្មីនិងបើកដំណើរការចាប់ពីខែឧសភាឆ្នាំ2019នាពេលខាងមុខនេះវគ្គសិក្សាថ្មីនឹងចូលរៀននៅថ្ងៃទី8ខែឧសភាឆ្នាំ2019